បាទខណៈពេលនេះដែរ ជាងចាប់ជ្រុងនិងជ្រីរបស់ខ្ញុំបាទបានចេញអនុវត្តការងារផ្នែកខាងក្រៅពីខ្ញុំបាទជាងរា CR សំណង់ទទួលម៉ៅការសាងសង់ជួសជុលផ្ទះ25ខេត្តក្រុងសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែអ៊ំពូមីងបងប្អូនជាទីគោរព។ នៅឡើយផ្នែកដំបូលមិនទាន់បានប្រក់ខាងខ្ញុំបាទបានកំងស័ង្កសីគៀបស្នោពីខាងរោងចក្រនៅភ្នំពេញតែអីវ៉ាន់វាហាក់ដូចជាស្ទះដោយសារមានគេកំងច្រើនដូច្នេះការងារបៀកខាងលើឬរាល់បាន90%ហើយ។ បាទពីខ្ញុំបាទជារា CR សំណង់ទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងក៏សូមអរគុណពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ដែលបានទស្សនាតាមដានវីដេអូខ្ញុំបាទកន្លងមកក៏សូមជូនពរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់មានសុខភាពល្អមានសុភមង្គលរកស៊ីទទួលទានមានបានគ្រប់គ្នាបាទសូមអរគុណច្រើនសូមជម្រាបលា។